ឯកឧត្តមខុសរេងបានបញ្ជាក់ទៀតថាវិស័យឯកជនបានចូលរួមជាមួយរដ្ឋាភិបាលក្នុងការស្ថាបនាផ្លូវនេះឡើងដើម្បីទប់ស្កាត់អបានទាន់ពេលវេលាកុំឲ្យរីករាលដាលទៅតំបន់ផ្សេងៗបន្តទៀត តាមការបញ្ជាក់ពីលោកហៃធូរ៉ាប្រធានមន្ត្រីកសកម្មរុក្ខាប្រមាញ់និងនេសាទខេត្តពោធិ៍សាត់បានឲ្យដឹងថាតាមរយៈការសិក្សាឃើញថាសត្វល្អិតស៊ីបំផ្លាញផលដំណាំស្រូវរបស់ប្រជាកសករភូមិបាត់គគីថ្មីក្នុងឃុំអូតាប៉ោងស្រុកបាកានទើបតែកើតមានឡើងនៅក្នុងអំឡុងពាក់កណ្ដាលខែសីហាឆ្នាំ2023ស្របពេលដំណាំស្រូវកំពុងលូតលាស់ចេញផ្លែផ្កាពួកមមីតនេះក៏ចេញមកដែរ ពពុះសត្វល្អិតបំផ្លាញដំណាំស្រូវប្រជាពលរដ្ឋនេះមានដូចជាមមីថ្នោតស្លាប់វិញស្លាប់ខ្លីមមីបៃតងមមីពពុះដែលជាប្រភេទសត្វល្អិតចិញ្ចក់ដើមរុក្ខជាតិពីដំណាំស្រូវហើយក៏ជាភ្នាក់ងារចម្លងផ្សេងៗផងដែរត្រង់ចំណុចនេះសូមឲ្យប្រជាកសករទាំងអស់ត្រូវប្រុងប្រយ័ត្នចំពោះវត្តមាននៃមមីថ្នោតដែលកំពុងផ្ទុះនៅក្នុងភូមិបាត់គគីថ្មីនិងបណ្ដាភូមិមួយចំនួនទៀតនៅក្នុងឃុំអូតាប៉ោងព្រោះថាពួកមមីថ្នោតជាប្
ប្រើប្រាស់ថ្នាំទៅតាមបច្ចេកទេសនិងវិធីសាស្ត្រនៃការលាយថ្នាំសម្រាប់បាញ់សម្រាប់ពពួកសត្វមមីថ្នោតព្រមទាំងបន្តពីនិតតាមដានលើដំណាំស្រូវជាប់ជាប្រចាំ ដើម្បីការពារនិងកម្ចាត់មមីថ្នោតមានប្រសិទ្ធភាពខ្ពស់នោះក្នុងនាមអាជ្ញាធរខេត្តឯកឧត្តមសូមអរព្រះជាកសិករសហការជាមួយមន្ទីរជំនាញនិងអាជ្ញាធរមូលដ្ឋានក្នុងការស្វែងរកប្រភេទថ្នាំសម្រាប់ទាំងមេទាំងកូននិងទាំងពងសត្វនេះហើយជាទូទៅសត្វមមីថ្នោតភាគច្រើនមានវត្តមានលើដំណាំស្រូវក្នុងដំណាក់កាលស្រូវផើមដូច្នេះកសិករគួរតែជ្រើសរើសថ្នាំយកមកកម្ចាត់ឲ្យបានទាន់ពេលវេលា
ធនធានគីជាតិនៃកម្ពុជាបានសហការជាមួយមជ្ឈមណ្ឌលបណ្ដុះបណ្ដាអាជ្ញាធរនេះពីជំនាញធនធានគីកណ្ដាស៊ីសែននិងធនធានគីកណ្ដានៃប្រទេសជប៉ុនបានបើកវគ្គបណ្ដុះបណ្ដាស្ដីពីគោលនយោបាយអត្រាប្តូរប្រាក់នៅសន្តិការគីសុខាងកកខេត្តសៀមរាបថ្ងៃទី21ខែសីហាឆ្នាំ2023ក្រុមអធិបតីភាពអាយដាមសុំសន្និសិទ្ធទេសាភិបាលរងតំណាងលោកជំទាវបណ្ឌិតជាសេរីទេសាភិបាលធនធានគីជាតិនៃកម្ពុជានិងលោកបណ្ឌិតមេងកងកាវ៉ា
ខែសីហាឆ្នាំ2021ដែលទទួលបទឧទ្ទេសនាមពីសំណាក់វាគ្មិនចំនួន7រូបមកពីបណ្ដាស្ថាប័ន ទិដ្ឋភាពផ្លៃកំណើនសេដ្ឋកិច្ចនិងកត្តាក្នុងស្រុកសំខាន់សំខាន់ទី3ការវិដំឡៃសមតាមអត្រាប្រដៅប្រាក់និងគម្លាតអត្រាប្រដៅប្រាក់ពីចំណុចសមតាមនិងទី4បញ្ហាមូលដ្ឋានសំខាន់សំខាន់នៃទុនបំរុងអន្តរជាតិនិងការអន្តរាគមន៍លើទីផ្សារអត្រាប្រដៅប្រាក់ពាក់បណ្ដុំបណ្ដានេះមានការចូលរួមពីសំណាក់សិក្ខាកាមចំនួន31រូបជាតំណាងធនាគារកណ្ដាលនិងអាជ្ញាធររូបិយប័ណ្ណមកពីដល់ពីប្រទេសក្នុងតំបន់អាស៊ីប៉ាស៊ីហ
ជាឧបករណ៍នយោបាយមួយរបស់គោលនយោបាយរូបិយវត្ថុដែលមានគោលដៅចម្បងរក្សាស្ថិរភាពថ្លៃអត្រាប្តូរប្រាក់ផ្លូវការជាអត្រាទិញលក់រវាងរូបិយប័ណ្ណជាតិនិងរូបិយប័ណ្ណបរទេសផ្សេងៗទៀតអត្រាប្តូរប្រាក់ផ្លូវការនេះត្រូវបានកំណត់ដោយធនាគារជាតិនៃកម្ពុជានិងដាក់ឲ្យប្រើប្រាស់សម្រាប់រាល់ប្រតិបត្តិការរវាងធនាគារជាតិនៃកម្ពុជាជាមួយនឹងភាគីពាក់ព័ន្ធលើពីនេះក្រសួងស្ថាប័នរដ្ឋាភិបាលក៏ដូចជាសាធារណជន អាចប្រើប្រាស់អត្រាប្តូរប្រាក់ផ្លូវការនេះទៅតាមគោលដៅរៀងៗខ្លួនហើយអត្រានេះក៏ជាអត្រាប្តូរប្រាក់គោលប្រើដោយវិស័យឯកជនផងដែរ នៅថ្ងៃទី 21 ខែសីហាឆ្នាំ 2023 លោកលឹមសុកតោអភិបាលរងខេត្តពោធិ៍សាត់តំណាងឯកឧត្តមខុយរីដាអភិបាលខេត្តពោធិ៍សាត់បានជួបសំណេះសំណាលនិងបំពាក់នៅឯកសណ្ឋានជូនដល់កម្លាំងប្រជាការពារ 10 ភូមិក្នុងសង្កាត់លលកសក្រុងពោធិ៍សាត់ខេត្តពោធិ៍សាត់សរុបចំនួន 121 នាក់ជាមួយនឹងកម្មវិធីនេះលោកលឹមសុកតោបានកោតសរសើរដល់កងកម្លាំងប្រជាការពារទាំងអស់ដែលបានរួមចំណែកយ៉ាងសកម្មជាមួយសមត្ថកិច្ចនគរបាលបរដ្ឋបាលនិងអាជ្ញាធរមូលដ្ឋានកន្លងមកក្នុងការការពារសន្តិសុខសណ្តាប់ធ្នាប់សង្គមនិងសុវត្ថិភាពជូនប្រជាពលរដ្ឋនៅក្នុងមូលដ្ឋានប្រជាការពារគឺជាប្រជាពលរដ្ឋដែលស្ម័គ្រចិត្តចូលរួមការពារភូមិ សង្កាត់ការពារកន្លែងកើតហេតុនិងពិធីផ្សេងៗប៉ុន្តែពុំមានសិទ្ធិកាន់កំភ្លើងនិងពុំមានប្រាក់ខែនោះទេហើយជាភ្នាក់ងារមួយដ៏សំខាន់ក្នុងការផ្តល់ព័ត៌មានដល់សមាជិកនិងអាជ្ញាធរភូមិឃុំសង្កាត់នៅពេលដែលមានហេតុការណ៍ណាមួយកើតឡើងក្នុងមូលដ្ឋានដូចជាគ្រឿងញៀនល្បែងស៊ីសងចោរកម្មក្មេងទំនើងកាប់ចាក់គ្នាអំពើហិង្សានិងករណីអគ្គិភ័យជាដើមជាមួយគ្នានេះប្រជាការពារមានទូនាទីជួយអប់រំកូនចៅប្រជាពលរដ្ឋកុំប្រើ ប្រាស់គ្រឿងញៀនជួញដូរថ្នាំញៀនកុំឆ្លោះប្រកែកគ្នាអុកឡុកក្នុងពិធីផ្សេងៗចូលរួមសម្អាតបរិស្ថាននិងចូលរួមសង្គ្រោះអន្តរាគមន៍ពេលមានគ្រោះមន្ត្រាយកើតឡើងជាដើម លោកឧត្តមសេនីយ៍តូសំសុនមេបញ្ជាការតំបន់ប្រតិបត្តិការសឹកក្រុងកំពង់ធំយុទ្ធភូមិភាគទី 4 បានណែនាំដល់កងកម្លាំងអន្តរាគមន៍ទាំងអស់ត្រូវត្រៀមបំរុងនៅគ្រប់មធ្យោបាយសម្ភារៈនិងការងារធានាផ្សេងៗឲ្យបានគ្រប់គ្រាន់ដើម្បីអនុវត្តតាមបទបញ្ជាត្រៀមចល័តអន្តរាគមន៍ជួយសង្គ្រោះប្រជាពលរដ្ឋដែលរងគ្រោះដោយគ្រោះមហន្តរាយផ្សេងៗបានទាន់ពេលវេលានិងមានប្រសិទ្ធភាពផងដែរ លោកឧត្តមសេនីយ៍តូសំសុនបានណែនាំដូចនេះនៅក្នុងកិច្ចប្រជុំផ្សព្វផ្សាយការងារអប់រំចិត្តសាស្ត្រ និងប្រកាសចាត់តាំងកងកម្លាំងអន្តរាគមន៍សម្រាប់ជួយសង្គ្រោះប្រជាពលរដ្ឋដែលរងគ្រោះដោយគ្រោះមហន្តរាយផ្សេងៗនៅថ្ងៃទី 21 ខែសីហាឆ្នាំ 2023 នៅទីបញ្ជាការតំបន់ប្រតិបត្តិការសឹកក្រុងកំពង់ធំយុទ្ធភូមិភាគទី 4 លោកឧត្តមសេនីយ៍តូបានបញ្ជាក់ពីសភាពការអន្តរជាតិមួយចំនួន មានដូចជាបញ្ហាសង្គ្រាមរុស្ស៊ីនិងអ៊ុយក្រែនសភាពការក្នុងតំបន់និងបញ្ហាវិបត្តិជាប់គាំងនយោបាយក្រោយការបោះឆ្នោតនៅប្រទេសថៃព្រមទាំងសភាពការនៅក្នុងប្រទេសក្រោមការដឹកនាំរបស់ប្រមុខរាជរដ្ឋាភិបាលកម្ពុជាដែលបានថែរក្សាសុខសន្តិភាព
ស្ថិរភាពនយោបាយសម្ដាប់ធ្នាប់សង្គមបានយ៉ាងល្អប្រសើរធ្វើឲ្យប្រទេសជាតិមានការអភិវឌ្ឍរីកចម្រើនលើគ្រប់វិស័យខណៈដែលរដ្ឋាភិបាលថ្មីអាណត្តិ7ដែលដឹកនាំដោយឯកឧត្តមគតិទេសាភិបាលបណ្ឌិតហ៊ុនម៉ាណែតនិងបន្តដឹកនាំនាវាកម្ពុជាក្នុងសុខសន្តិភាពនិងការអភិវឌ្ឍរីកចម្រើនរុងរឿងបន្ថែមទៀត ទស្សនិកជនជាទីគោរពសម្រាប់ព័ត៌មានជាតិដែលលោកលោកស្រីបានតាមដានទស្សនាអំបញ្ញមីនេះចាប់តែប៉ុណ្ណេះខ្ញុំបាទសូមថ្លែងអំណរគុណចំពោះការយកចិត្តទុកដាក់តាមដានទស្សនារបស់លោកអ្នកខណៈពេលនេះដែរខ្ញុំបាទព្រមទាំងក្រុមការងារសូមអរគុណសូមជម្រាបលា